បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលនិយមតាមដានព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube កណបិននេះផងដែរខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាខ្លាំងបាត់បុរសម្នាក់ចតឡានមុខកន្លែងវីលុយគេមានអីម្ចាស់ផ្ទះចេញមកទាត់មួយជើងថែមទាំងចចចបាទមិនដឹងថាថែមទាំងអ្វីទេសូមពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាចង់ជ្រាបច្បាស់សូមជួយចុច Share Subscribe ឬពាក្យជាវនិងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរនៅវេលាម៉ោង 2:00 នាទីរសៀលត្រូវនឹងថ្ងៃទី9ខែកក្កដាឆ្នាំ2019ចំណុចផ្លូវច្រមុះជ្រូកស្ទឹងមានជ័យសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរិទ្ធនីភ្នំពេញបុរសម្នាក់ចតរថយន្តនៅមុខហាងលីហួរវេលុយដើម្បីទៅបើកលុយក៏ត្រូវម្ចាស់ហាងស្ដីឲ្យបានទាត់មួយជើងបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហេតុការណ៍នេះកើតឡើងតាំងបាទសំទោសតាមរយៈសម្ដីម្ចាស់ហាងលីហួរវេលុយវិញបាននិយាយថាមុនពេលកើតហេតុគាត់បានឃើញបុរសម្នាក់ជិះរថយន្តមួយគ្រឿងម៉ាក Range Rover ពណ៌សពាក់ស្លាកលេខភ្នំពេញ 2AY8228 បានមកចតពីមុខហាងរបស់គាត់ចិត្តតែម្ដងហើយគាត់ក៏បានចេញទៅប្រាប់ថាកុំឲ្យចតរថយន្តមកដាក់មុខហាងនេះកន្លែងរកស៊ីម្ចាស់រថយន្តបាននិយាយថានេះជាផ្លូវសាធារណៈខឹងនិយាយគ្នាមិនស្ដាប់ទ្រាំមិនបានក៏បានទាត់មួយជើងបង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងយោងតាមសម្ដីម្ចាស់រថយន្តប្រាប់ឲ្យដឹងថាមុនពេលកើតហេតុគាត់បានជិះរថយន្តមកដកលុយនៅធនាគារ ABAក៏បានចតរថយន្តនៅពីមុខហាងលីហួរវីលុយក៏ត្រូវបានម្ចាស់ហាងស្ដីឲ្យនឹងទាត់មុខម្ចាស់រថយន្តមួយជើងបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា